ទស្សនិកជនយើងងាកទៅព័ត៌មានតក្កតងនឹងការសិក្សារៀនសូត្របានន័យថាក្រសួងអបរំយុវជននិងកីឡាកាលពីម្សិលមិញនេះគឺថ្ងៃទី6ខែកក្កដាលោកបានចេញសេចក្តីប្រកាសព័ត៌មានស្ដីពីព្រឹត្តិការណ៍ប្រកួតសិស្សឆ្នើមបាទទូទាំងប្រទេសនឹងលើកទី2ការសិក្សាដោយការបង្កើតគម្រោងបំនាំប្រាថ្នាបាទ ក្រសួងអប់រំយុវជននិងកីឡាសូមជម្រាបជូនគណៈគ្រប់គ្រងនិងបុគ្គលិកអបរំគ្រឹះស្ថានមធ្យមសិក្សាសាធារណៈនិងឯកជនសិស្សានុសិស្សមាតាបិតាអាណាព្យាបាលសិស្សនិងសាធារណជនទាំងអស់ឲ្យបានជ្រាបថាក្រសួងនឹងរៀបចំព្រឹត្តិការណ៍ប្រគតសិល្បៈឆ្នាំទូទាំងប្រទេសលើកទី2ការសិក្សាដោយការបង្កើតគម្រោងបំណងប្រាថ្នាដែលជាការប្រគតស្នាដៃបង្កើតគម្រោងតាមរយៈការផលិតវត្ថុ វឌ្ឍគមរូសម្រាប់សសានុសិស្សថ្នាក់ទី7រហូតដល់ថ្នាក់ទី12ណាបាទដល់ថ្នាក់ទី12មកពីគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននិងទូទាំងប្រទេសតាមម្ដងព្រឹត្តិការណ៍បំនាំប្រាថ្នាគឺជាការចូលរួមក្នុងការលើកកម្ពស់ការអប់រំវិជ្ជាជីវៈនិងបច្ចេកវិទ្យាបាទនិងប្រមូលផ្ដុំសេះដែលមានសក្តានុពលនៅក្នុងការស្រាវជ្រាវគំនិតច្នៃប្រឌិតនិងនវានុវត្តដោយផ្សារភ្ជាប់ជាមួយនឹងបរិបត្តិនៃការអប់រំ Digital ការបង្កើតគម្រោងក្នុងព្រឹត្តិការណ៍បំណងប្រាថ្នាគឺផ្ដោតទៅលើវត្ថុបាទគម្ពីរវិទ្យាសាស្ត្រដែលអាចកែសម្រួលឬក៏ដោះស្រាយនូវបញ្ហាណានាដែលកំពុងតែជួបប្រទះក្នុងជីវភាពរស់នៅប្រចាំថ្ងៃសិស្សថ្នាក់ទី7ដល់ថ្នាក់ទី12មកពីគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទូទាំងប្រទេសអាចចូលរួមនៅក្នុងការប្រគួតជំនាញតាមជំនាញមានចំនួន5ដូចតទៅនេះ បាទទស្សនិកជនជំហានទី1ការចោះឈ្មោះនៅលើវេទិកា Digital សះត្រូវបំពេញព័ត៌មានបន្តខ្លួននិងត្រូវសម្រេចចិត្តជ្រើសរើសយកប្រភេទនៃការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដែលជាចំណាប់អារម្មណ៍និងប្រធានបតសម្រាប់គម្រោងរបស់ក្នុងការផលិតវត្ថុគម្រູ້តាមរយៈគេហទំព័រ www.cambodia.ba sprayreason.com ទី2នោះគឺការស្វែងរកដៃគូការបង្កើតក្រុមនិងការសរសេរឯកសារទស្សនៈទីតបាទបន្ទាប់ពីសិស្សម្នាក់ម្នាក់បានចោះឈ្មោះនិងមានប្រធានបတ်រៀងរៀងខ្លួនហើយសិស្សត្រូវតែចាប់ដៃគូបង្កើតជាក្រុមជាមួយនឹងសិស្សដែលមកពីថ្នាក់ឬក៏សាលារៀនជាមួយគ្នាឬដទៃទៅតាមបាទភាពស្រដៀងគ្នានៃប្រធានបတ်ងើក៏ចំណាប់អារម្មណ៍ចំពោះប្រភេទនៃការស្រាវជ្រាវ នៅពេលដែលក្រុមត្រូវបានបង្កើតបាទស្រេះត្រូវតែឯកភាពរួមគ្នាលើប្រធានបទមួយនឹងត្រូវរិះរោបពិចារណាប្រមូលផ្ដុំកំណត់បាទបញ្ហាជាលក្ខៈមួយដែលកើតមាននៅក្នុងសង្គមឬក៏ជីវភាពប្រចាំថ្ងៃផ្សារភ្ជាប់ជាមួយនឹងផែនការដំណោះស្រាយបាទនិងវិធីសាស្ត្រក្នុងការវ th បាទផលិតវត្ថុគម្រូឲ្យទៅជាឯកសារទស្សនៈទានបាទជំហានទី3នោះគឺការពិគ្រោះចុបល់នឹងការកែលម្អបាទក្រុមសិស្សនីមួយៗអាចធ្វើការដោះឯករាជ្យឬក៏ទទួលការពិគ្រោះពីអ្នកពិគ្រោះចុបល់ដែលមានជំនាញឬក៏ចំណាប់អារម្មណ៍ឬប្រាជ្ញាបំផុតដូចគ្នាជាមួយនឹងក្រុមសិស្សដើម្បីកែលម្អឯកសារទស្សនៈទានឲ្យទៅជាឯកសារគម្រោងវិទ្យាសាស្ត្រនិងបច្ចេកាវិទ្យាជំហានទី4 បាទការធ្វើប័ណ្ណបង្ហាញនិងការការពារគម្រោងនៅចំពោះមុខវេទិកាសាធារណៈបាទក្រុមសិស្សនៅត្រូវធ្វើប័ណ្ណបង្ហាញអំពីឯកសារគម្រោងរបស់ខ្លួននៅក្នុងការបរិឆេទកំណត់មួយនៅក្នុងវេទិកាសាធារណៈនិងគណៈកម្មការនៃព្រឹត្តិការនៃព្រឹត្តិការបាទដើម្បីការពារនៅគម្រោងរបស់ខ្លួនឈានទៅវគ្គបន្ទាប់បាទជំហានទី5នោះគឺការផលិតវត្ថុគម្រូគម្រោងដែលត្រូវបានវាតម្លាយថាមានគុណតម្លាយខ្ពស់ នឹងត្រូវទទួលបានថាវិការក្នុងចំនួនកំណត់1ដើម្បីគ្រប់គ្រងសម្រាប់ការអនុវត្តនិងផលិតចិញ្ចឹមជីវៈវត្ថុគម្ពីរដោយគណៈកម្មការនៃព្រឹត្តិការណ៍មកកាលបរិឆេទសំខាន់សំខាន់នៃដំណើរការព្រឹត្តិការណ៍បំពេញប្រាថ្នាដូចតទៅបាទសប្តាហ៍ទី4ខែកក្កដាឆ្នាំ2023 ការបិទបញ្ចប់ការទទួលការជួសជុំចូលរួមបាទសប្តាហ៍ទី3ខែសីហាឆ្នាំ2023ការប្រជាជាតិបិទបញ្ចប់ការទទួលឯកសារទស្សនៈទីនបាទសប្តាហ៍ទី1នៃខែកញ្ញាឆ្នាំ2023ការប្រកាសផលិតផលឬប្រតិណកម្មស្រាវជ្រាវដែលត្រូវជួសជុំវគ្គបន្ទប់ក្នុងការទទួលការពិគ្រោះជួបល់និងការកែលម្អពីសំណាក់អ្នកពិគ្រោះជួបល់ សប្តាហ៍ទី1ខែតុលាឆ្នាំ2023ការប្រជុំបដិបញ្ចប់ការទទួលឯកសារគម្រោងវិជាសាស្រ្តនិងបច្ចេកាវិទ្យាលើប្រធានបទស្រាវជ្រាវដែលត្រូវចូលរួមវគ្គបណ្ដុះនៅក្នុងការធ្វើប័ត្របញ្ញត្តិនិងការការពីគម្រោងនៅចំពោះមុខមេតិការសាធារណៈដោយគណៈកម្មការនៃប្រតិការសប្តាហ៍ទី2ខែតុលាឆ្នាំ2023 ការប្រកាសលទ្ធផលលើប្រធានបទស្រាវជ្រាវដែលត្រូវជួមវគ្គបន្ទອບនៅក្នុងការធ្វើបົດបញ្ញាញនិងការកាពីគម្រោងលើជំពោះមុខវិទ្យាសាធិរណៈសัปដាទី4ខែតុលាឆ្នាំ2023ការប្រកាសលទ្ធផលលើប្រធានបទស្រាវជ្រាវដែលត្រូវទទួលបានថាវិការគ្រប់គ្រងសម្រាប់ការអនុវត្តនិងផលិតជញ្ជាំងវត្ថុគម្រូរសัปដាទី2ខែធ្នូឆ្នាំ2023ការប្រិឆេទបတ်បញ្ចប់ការទទួលវត្ថុគម្រូរ សព្ទាទី3ដល់ទី4ខែធ្នូឆ្នាំ2023ការធ្វើវេទិកាសាធារណៈសម្រាប់សព្វផ្សាយស្នាដៃចូលរួមស្រាវជ្រាវការប្រកាសលទ្ធផលនៃក្រម JDP ការប្រគល់ពានរង្វាន់ JDP សិស្សានុសិស្សដែលចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍នេះនឹងទទួលបានការលើកទឹកចិត្តពីกระทรวงអប់រំយុវជននិងកីឡានៅវិញ្ញាបនបត្របញ្ជាក់ការចូលរួមដោយមានមេដាយថ្វិកានិងរង្វាន់មួយចំនួន សសានុស្សិសក៏នឹងទទួលបានអត្ថប្រយោជន៍នៅក្នុងការចូលរួមទស្សនកិច្ចសិក្សាទៅកាន់គ្រឹះស្ថានឧត្តមសិក្សាឬក៏សហគ្រាឧស្សាហកម្មដើម្បីទទួលបានការបំពេញបណ្ដាណាមួយនិងថវិកាឧបត្ថម្ភបន្ថែមដើម្បីជួយជំរុញក្នុងការផលិតវត្ថុគំរូទៅតាមគម្រោងនិងបំណ្ណងប្រាថ្នារបស់ខ្លួនសសានុស្សិសដែលមានបំណងចូលរួមអាចចុះឈ្មោះក្នុង Channel Telegram ដំណប់ភ្ជាប់បាទគឺ T M E underscore អាចស្ស្រាយ slash អឺដូរ៉ាសិក្សាឬក៏អាច scan ជា QR code ឬមកជួបផ្ទាល់ជាមួយនឹងគណៈកម្មការៀបចំព្រឹត្តិការណ៍ដើម្បីសិក្សាព័ត៌មានលម្អិតដោយឡែកស្ថាប័នជាតិនិងអន្តរជាតិវិស័យឯកជននិងសពរបស់ជនដែលមានបំណងចំណាប់អារម្មណ៍គ្រប់គ្រងទៅដល់ព្រឹត្តិការណ៍បំណងប្រាថ្នាសូមទម្លាក់ដំណងមកកាន់ email ba sanwatthana@moeys.gov.kh បាទក្រសួងអប់រំយុវជននិងកីឡាសូមលើកទឹកចិត្តទៅដល់សហស្ថាប័នឧស្សាហកម្មនិងគ្រឹះស្ថានមជ្ឈមសិក្សាសាធារណៈនិងឯកជនទាំងអស់ចូលរួមនៅក្នុងព្រឹត្តិការណ៍នេះទាំងអស់គ្នាបាទ